បាទសូមគោរពនិងសូមជម្រាបសួរដល់ប្រិមត្តបងប្អូនក៏ដូចជាប្រិមត្តដែលចូលចិត្តទស្សនានៅវីដេអូរបស់ខ្ញុំសូមស្វាគមន៍ទៅក្នុងការវិលមកកាន់ Channel Germany យេថ្ងៃនេះគឺមានអ្វីដែលថ្មីសម្រាប់អ្នកទាំងអស់គ្នាខ្ញុំនឹងធ្វើការបង្ហាញតកតងទៅនឹងការ learn skill doom ឥឡូវយើងចូលមកក្នុង AK របស់យើងជា skill doom នេះគឺខ្ញុំនឹង learn មកដាក់ជាមួយនឹងសត្វជ្រូកមានគ្នាក៏សំណងពោថាពេល learn skill ឲ្យខ្ញុំមកជួយធ្វើវីដេអូឲ្យគាត់មើលផងអូខេឥឡូវនេះគឺជាពេលវេលាដែលខ្ញុំនឹងធ្វើការបង្ហាញឲ្យគាត់ទស្សនាទាំងអស់គ្នាអញ្ចឹងសម្រាប់ការសម្រាប់អ្នកដែលគាត់បានគាត់ចេះហើយអញ្ចឹងរំលងទៅចុះតែខ្ញុំធ្វើវីដេអូមួយនេះគឺសម្រាប់ដល់គ្នាយើងណាដែលគាត់ចង់ទស្សនាហើយចង់មើលពីរបៀបនៃការ learn skill ហើយអញ្ចឹងតទៅទៅនឹងការ learn skill គឺយើងត្រូវប្រើទៅលើយើងត្រូវមាន magic វាមាន2ប្រភេទគេហៅ magic អានេះស្អីគេណា level វាមាន level វាអានេះ magic level 2ហើយនេះវិញ magic power ធម្មតាខ្ញុំវាអត់ដឹងម៉េចបើគេដាក់មកអញ្ចឹងមក 2% វាខុសគ្នាយើងមើលអានេះ 6% អានេះ 5% អូខេឥឡូវខ្ញុំមាន magic ក្នុងនេះ10អញ្ចឹងបើគិតទៅវា50អូខេ50អញ្ចឹងសម្រាប់ការលឿនហ្នឹងគឺបើសិនយើងចង់យកមន់យើងស្លេចយកមន់មកហើយបើចង់យកជ្រូកគឺខ្ញុំស្លេចយកជ្រូកព្រោះដុំខ្ញុំត្រូវការលេងជាមួយនឹងវាបាញ់បិសាចបើបាញ់បិសាចអញ្ចឹងខ្ញុំត្រូវការដាក់ជាមួយនឹងប្រភេទសត្វនេះសត្វជ្រូកហ្នឹងអញ្ចឹងខ្ញុំយើងដាក់យកកន្លែងជ្រូកហ្នឹងហើយបន្ទាប់មកគឺយើងយក skill doom នេះ skill doom នេះគឺខ្ញុំនឹងទទួលបានពីការលេងវា inferno 2គឺបាញ់មេតម្លាក់ហ្មងតែយើងមានជ្រូកមកយើងបាញ់ធ្លាក់លឿនហ្មងគ្នាខ្ញុំជួយលេងជាមួយអូខេឥឡូវខ្ញុំធ្វើការលឿនវាថាតើបានឬអត់អញ្ចឹងជាទូទៅគឺវាមាន 50% បាត់ហើយសម្រាប់ការលឿននឹងអញ្ចឹងខ្ញុំដាក់វាឲ្យគ្រប់ទាំងអស់ហ្មងសម្រាប់ magic នេះគឺយើងអាចរកវាបានដោយយើងចូលទៅទិញនៅក្នុង mallតែក្នុងមកឬក៏ទៅនេះគេមានសញ្ញាឲ្យយើងទិញសាច់នេះមានសញ្ញាយើងទិញនៅនឹងសាច់ហ្មងឥឡូវលឿនមកដាក់មក 90% បាត់ឥឡូវខ្ញុំនឹងធ្វើការលឿនវាដាក់ជាមួយនឹងសត្វជ្រូករបស់ខ្ញុំតែម្ដងឥឡូវយើងចូលទៅទាំងអស់គ្នាអូខេឥឡូវ 100% គឺវាបានចូលមកក្នុងសត្វជ្រូកនេះបាត់ហើយអញ្ចឹងមន់អត់មានតែឃើញហ្នឹងបងប្អូនអញ្ចឹងខ្ញុំ select យកជ្រូកវិញ sorry ពេលខ្ញុំ select យកជាជ្រូកគឺវាមានឥឡូវមន់ខ្ញុំនឹងធ្វើការលឿនអានេះមួយទៀតខ្ញុំនៅសល់អានេះខ្ញុំលេងពី inferno ដែរវាអសរ Z ដូចគ្នាខ្ញុំចង់បញ្ជាក់តិចសម្រាប់ skill ដែលមានអសរ Z នេះឃើញ Z ទេអសរ Z គឺកំដាក់វាអាចបាត់ឧទាហរណ៍បើសិនខ្ញុំដាក់នេះចូលវាអាចបាត់ skill doom ខ្ញុំបាត់ skill doom នេះវិញអូខេនេះគឺខ្ញុំចង់បង្ហាញឲ្យគ្នាយើងណាដែលគាត់អត់ដែរចេះសោះហើយគាត់អត់ដែរដឹងសោះឲ្យមើលវីដេអូនេះហើយក៏ខ្ញុំអត់សូវបកកែបញ្យលតកតងទៅនឹងការប្រើប្រាស់ sub skill ឯនេះប្រហែលដែរព្រោះខ្ញុំទើបចាប់ដើមlearn skill ចាប់ដើមមកសិក្សាតកតងទៅនឹងការប្រើប្រាស់ skill អូខេហើយក្នុងវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញតកតងទៅនឹងការប្រើប្រាស់ skill doom គឺមានអ្នកគ្នាយើងក៏ស្នើពោឲ្យខ្ញុំធ្វើវីដេអូនេះតកតងទៅនឹងការ learn ហើយនឹងតកតងទៅនឹងការប្រើប្រាស់ skill doom ហើយឥឡូវខ្ញុំធ្វើការ learn skill មួយទៀតនេះ learn skill នេះគឺ 30% ចាំមើលខ្ញុំ learn បានមិនបានខ្ញុំដាក់នេះឥឡូវខ្ញុំដាក់សាក់ចោលសិន 30% បានគាត់ព្រោះអា skill ហ្នឹងវាអឺ sorry ចាំផ្លេចខ្ញុំសាក់លឿនអាជើងមន់សិនហ្នឹងយើងទឹកលេងប៊ូមទៅពេលដែលវាធ្លាក់ទៅកញ្ញាមន់ហ្នឹងវាធ្លាក់ទៅពេលគេសល់ឈាមតិចគេដើរទៅជន់ងាប់ដោយហើយនេះក៏មានលក់ដែរមានលក់នៅក្នុងនេះយើងតែប្រមាណធូរថ្លៃហើយឥឡូវគេមានអេនវ៉ៃខ្ញុំច្រើនដែរតែខ្ញុំឡៃចប់ប្រមូលឥឡ
ឥឡូវខ្ញុំសល់2ខ្ញុំដាក់2ហ្មងឥឡូវមើល 30% បានអត់ទុកវាសិនលឿនទៅអត់ 30% ចូលអត់យើតែ skin នេះបើសិនយើលឿនអត់ជាប់ទេគឺវាអូបានដែរ 30% បានដែរតែបើខ្ញុំបថយទេអានេះគឺខ្ញុំគិតថាបើវាបាត់យើងអាចទិញវិញបានហើយស្គីដុំក៏វាអញ្ចឹងដែរបើបាត់ក៏យើងអាចរកវាបានតាមរយៈលេង Inferno 2ដែរក៏ប៉ុន្តែអ្វីដែលយើងខាត់បងគឺទៅលើ Magic Power យើងអញ្ចឹងឡើយគឺខ្ញុំសុកចិត្តជ្រុលចំណាយឲ្យដាក់វាពេញហ្មងទៅឲ្យវាបាន 100% ហ្មងចុះហ្មងទៅអញ្ចឹងណាហើយអានេះគឺបើវាបាត់ក៏យើងអាចរកទិញបានមានលក់នៅក្នុង Store ឲ្យលក់ជា Silver ទៀត2ថ្លៃហើយ Silver ខ្ញុំសល់ឡើងបានលៀនអញ្ចឹងសម្រាប់វីដេអូមួយនេះគឺជាអត់មានអីច្រើនទេគ្រាន់តែចង់ធ្វើការបង្ហាញអ្នកទាំងអស់គ្នាទាក់ទងទៅនឹងការប្រើប្រាស់ skill ប្រើប្រាស់ skill ហើយខ្ញុំចង់សាក់នេះមួយទៀតណានេះដាក់ទៅលើមន់ដែរមើលដាក់ទៅលើមន់មើលហើយថែមនេះពីរទៀតមើលចូលអត់ដាក់លេងណាព្រោះ skill នេះវាដូចទៅជ្រូកដែរព្រោះដាក់លើមន់ចោលមើលមើលសាក់លឿនសឿនលឿនលេងលឿនលេងមើលបានអត់ 60% បានដែរអូបានទៀត my god បានទៀតហាតើប៉ុននេះវាមិនត្រូវដាក់នឹងមន់ឯងគាត់ថាខ្ញុំវាដឹងដាក់អីដែរព្រោះខ្ញុំបានfree ពី internal tool ហើយដាក់ក្នុងនឹងលេងមានអីទេទុកលេងវាអីផ្សេងចឹងទៅតាក់ជើងដាក់អីទៅហើយអានេះប្រើយើងសម្រាប់លេងវាបាញ់បីសាច់បាញ់អីតាក់ជើងទៅអូខេអរគុណចឹងសម្រាប់វីដេអូមួយនេះគឺជាវីដេអូដូចខ្ញុំដូចជាអត់មានអីច្រើនទេសោះហើយចុំសាប់ខ្ញុំយេបាសាប់នេះវិញខ្ញុំអណិតវានៅមួយគ្នាបានដងឲ្យងាប់អស់2 3ហើយឥឡូវសល់ពងទៀតសល់ពងសាប់នឹងមួយទៀតទុកចោលបើសាខ្ញុំមានពួកវាហើយខ្ញុំមានពួកនេះហើយខ្ញុំដាក់ជូបខ្ញុំវិញជារីជូបវិញអូខេអញ្ចឹងអត់មានអីទេសម្រាប់វីដេអូមួយនេះហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនានៅវីដេអូតាក់ទងទៅនឹងការលឿន skill ហើយនៅវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញតាក់ទងទៅនឹងការលេងប្រើប្រាស់នៅ skill doom ពួកខ្ញុំក៏ skill doom វាអាចលក្ខណៈតាក់ជើងហើយនឹងរត់លឿនប៉ុន្តែវាស៊ីឈាមយើងហើយដូចជាមិនមានអីច្រើនទេហើយអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះហើយបើសិនជាមានចំណុចខ្វះខាតត្រង់ចំណុចណាក៏សំខាន់តែអភ័យទោសព្រោះខ្ញុំមិនមែនជាអ្នកជំនាញក្នុងការលេងរាប់ឆ្នាំទេក៏ថាខ្ញុំទៅលេងលេងថ្មីថ្មីទៀតដែរហើយចេះខ្លះខ្លះចឹងគឺខ្ញុំធ្វើវីដេអូឲ្យគ្នាយើងទស្សនាកំសាន្តហើយអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះអូខេបាយបាយ